គ្រួសារខ្ញុំមានមនុស្ស9នាក់គឺមានឪពុកម្ដាយបងប្រុសប្អូនប្រុសប្អូនស្រី2នាក់អ៊ំបងនិងបងស្រីហើយនិងខ្ញុំឪពុករបស់ខ្ញុំឈ្មោះសគាត់ជាកសិករម្ដាយរបស់ខ្ញុំឈ្មោះចាននីគាត់ជាកម្មកររោងចក្រអ៊ំប្រុសរបស់ខ្ញុំក៏គាត់ជាកសិករបងប្រុសរបស់ខ្ញុំឈ្មោះផានុជាសិស្សប្អូនរត់របស់ខ្ញុំឈ្មោះវិឆ័យជាសិស្សប្អូនស្រីរបស់ខ្ញុំឈ្មោះនីតាគាត់មានអាយុ3ឆ្នាំប្អូនស្រីរបស់ខ្ញុំឈ្មោះម៉ាណែតគាត់ជាសិស្សបងស្រីរបស់ខ្ញុំឈ្មោះអមគាត់ជាចងភៅខ្ញុំឈ្មោះអនុតខ្ញុំរៀននៅថ្នាក់ទី6ខ Let's learn the vocabulary គ្រួសាររបស់ខ្ញុំមានមនុស្ស9នាក់គ្រួសាររបស់ខ្ញុំមានមនុស្ស9នាក់ I come from a family of 9 people គឺមាន there are blah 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 ឪពុករបស់ខ្ញុំឈ្មោះឪពុករបស់ខ្ញុំឈ្មោះម៉ែរបស់ខ្ញុំឈ្មោះម៉ែរបស់ខ្ញុំឈ្មោះTo say the verb to be am is are In Khmer we use 3 words គឺគឺអជាជាអគឺជាគឺជា In a sentence ឪពុករបស់ខ្ញុំជាកសិករឪពុករបស់ខ្ញុំជាកសិករម៉ែរបស់ខ្ញុំគឺជាកម្មកររោងចក្រម៉ែរបស់ខ្ញុំគឺជាកម្មកររោងចក្រ បងស្រីរបស់ខ្ញុំជាចុងភៅ
បងស្រីរបស់ខ្ញុំជាចង់ភៅខ្ញុំជាសាសខ្ញុំជាសាស Please watch and learn from the video one more time គ្រួសារខ្ញុំមានមនុស្ស9នាក់គឺមានឪពុកម្ដាយបងប្រុសប្អូនប្រុសប្អូនស្រី2នាក់អំបងនិងបងស្រីហើយនិងខ្ញុំឪពុករបស់ខ្ញុំឈ្មោះសគាត់ជាកសិករម្ដាយរបស់ខ្ញុំឈ្មោះចាន់ីគាត់ជាកម្មកររោងចក្រអ៊ំប្រុសរបស់ខ្ញុំគាត់ជាកសិករបងប្រុសរបស់ខ្ញុំឈ្មោះផានុជាសិស្សបងអូនរត់របស់ខ្ញុំឈ្មោះវិឆ័យជាសិស្សបងស្រីរបស់ខ្ញុំឈ្មោះនីតាគាត់មានអាយុ3ឆ្នាំបងស្រីរបស់ខ្ញុំឈ្មោះម៉ាណែតគាត់ជាសិស្សបងស្រីរបស់ខ្ញុំឈ្មោះអមគាត់ជាចងភៅខ្ញុំឈ្មោះអនុតខ្ញុំរៀននៅថ្នាក់ទី6ខ